ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាញាក់របស់គេវ៉ាងស្ងាត់ស្ងាត់ទេបបព្រឹកទៅដល់កន្លែងនេះបាត់តិចច្រឡំកាត់តចោះស្អាតត្រជាក់ភ្នែកដល់ហើយរួចប្រាប់យ៉ាងខ្លីថា ចាស់មហាជនទូទៅក៏ដូចជាแฟนๆមិនតិចអ្នកទេពិតជាស្គាល់តារាចម្រៀងដល់ល្បីកញ្ញាទេពបុប្រឹកជាជាមិនខានដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងមកដល់ពេលនេះហើយបទចម្រៀងរបស់តារាស្រីរូបនេះឲ្យតែចេញម្ដងម្ដងគឺផ្ទុះការគ្រប់គ្រងយ៉ាងខ្លាំងជាមួយស្ទីលប្លែកៗមិនដែលឃើញពីមុនមក លោកមកដល់ថ្ងៃទី20ខែមេសាឆ្នាំ2022តើបកន្លងផុតទៅប៉ុន្មានថ្ងៃនេះកញ្ញាទេពបុប្រឹកបានទៅដល់ទីក្រុងប៉ារីសប្រទេសបារាំងហើយថែមទាំងបង្ហាញអារម្មណ៍ដល់សែនរំភើបយ៉ាងខ្លាំងនិងដើរទិញស្ទីលរបស់ប្រេនយ៉ាងច្រើនហើយថ្លៃៗទៀតផងមិនត្រឹមតែប៉ុណ្ណោះទេបានទៅដល់សួនផ្កាជីវរៀបទៀត កញ្ញាទេបប្រឹកក៏បានបញ្ចេញសមត្ថភាពឡើងឆាកតន្ត្រីដ៏ធំមួយនៅទីនោះទៀតផងនិងបានបកស្រាយបទពិរោះៗចំនួន3បទមានដូចជាវីរៈនារីម៉ៃសង្សារនិង ឡានកក្រាក់ឆាកពិសេសមានแฟนៗជាច្រើនណាស់សម្ដែងការគ្រប់គ្រងយ៉ាងខ្លាំងស្ទើរមិនគួរឲ្យជឿមិនតន់អស់ទេបុប្រឹកក៏បានបន្តដំណើរទៅកាន់ប្រទេសនៅក្បែរនោះថែមទៀតផងមានដូចជាប្រទេសបែលសិកនិងហូឡង់ផងដែរ អត់តន់អស់ទេនៅមុននេះបន្តិចនាថ្ងៃទី30 ខែមេសាឆ្នាំ2022បុប្រឹកបានបង្ហោះរូបភាពជាច្រើនសន្លឹកទៀតហើយដោយបានទៅដល់កន្លែងមួយទៀតមើលទៅតែកភ្នែកមែនទែនរួចប្រាប់យ៉ាងខ្លីថា Disneyland ណាគេแฟนดิสนีย์ដូចខ្ញុំខ្លះលើកដៃមើលរួចแฟนๆប្រាប់ថាស្អាតណាស់ចៃប្រឹក ចង់ទៅមើលតុក្កតានៅនឹងតែគ្មានវាសនាបើសិនពាក់រ៉ូបដូចរឿងនិទានតុក្កតាទៀតលុយកប់ត្រជាភ្នែកណាស់បងចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា